នេះ XM3 របស់ភ្ញៀវគាត់ដូរថ្មអញ្ចឹងបងប្អូនណាតែត្រូវការបដូរថ្ម មានបញ្ហាតាក់ទងទៅលើថ្មមិនកាន់តាក់ទងទៅលើបញ្ហាសាកមិនចូលលោតក្រហមឬក៏តាក់ទងទៅលើលុតឬក៏តាក់ទងទៅលើបញ្ហាផ្សេងផ្សេងចំពោះតាក់ទងទៅលើ JBL Xtreme 3ហ្នឹងណាបងប្អូនអាចយកមកពិនិត្យកន្លែងពួកយើងបាននេះគឺជារបស់ភ្ញៀវគាត់ផ្ញើមកពីខេត្តបងប្អូនអើយដល់ហើយមើលទស្សនភាពរបស់គាត់នេះគឺគាត់ប្រាតកាន់ថ្ម បើកចេញសាកចូលធម្មតាទេប៉ុន្តែថ្មប្រើបានតែ3 4បត់4 5បត់អីអស់ថ្មហើយឥឡូវគាត់បានយកមកបដូរហើយចំពោះការបដូរថ្ម Xtreme 3នេះគឺយើងមានធានាជូនបងប្អូនទៅដល់មួយឆ្នាំបងប្អូនជាងមិនបាច់បារម្ភទេការដូរថ្មគឺយើងដូរថ្មល្អថ្មគុណភាពថ្មប្រើប្រាស់បានយូរអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនគាត់ចង់បញ្ជាក់ជូនបងប្អូនតាក់ទងទៅលើការបដូរថ្មបាទអរគុណច្រើន។